Hello everyone, today I'm going to show you how to make coconut jelly. This jelly is made from agar powder, and agar powder is made from plant base, so it is good for your vegan and vegetarian friend. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើសារាយឬចាហួយដូងចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Place water, agar powder, salt and sugar into the saucepan. Mix until well combined. ដាក់ទឹកសារាយអំបិលហើយនិងស្ករសចូលទៅក្នុងឆ្នាំងហើយលាយវាតតែស្កររលាយអស់ Mix until the sugar are all dissolved. After you mix it, set it aside for 5 to 10 minutes for the agar powder to expand. ចាក្រោយពេលដែលយើងលាយវាឲ្យសព្វហើយឲ្យស្កររលាយអស់ហើយនោះយើងទុកវា5ទៅ10នាទីសិនទើបយើងយកវាទៅដាំពីព្រោះអីយើងចង់ឲ្យសារាយហ្នឹងវារីកអស់សិន Place it on the stove over a medium high heat ចាហើយយើងដាក់លើចង្ក្រាននៅភ្លើងកណ្ដាល Add pandan leaves, stir constantly and bring it to boil ដាក់ស្លឹកតើយចូលហើយកូរវាតតែវាពុះStir until you see there is no grit sticking on the wooden spoon. Then the agar powder are all dissolved. ចានៅពេលដែលសារាយយើងពុះហើយនោះយើងឆែកមើលតើមានស្អីគ្រើមជាប់នឹងស្លាបព្រាយើងឬក៏វែកយើងអត់បើសិនជាមានអីគ្រើមនៅជាប់នឹងមានន័យថាម្សៅសារាយនឹងមិនទាន់រលាយអស់ទេដូច្នេះយើងឆែកមើលតតែអត់មានគ្រើមបានម្សៅសារាយយើងនឹងវាលាយអស់ Add coconut milk ចាក់ខ្ទិះដូងចូល Stir until well combined and bring it to boil again ចាដូច្នេះយើងលាយវាឲ្យសព្វហើយយើងដាំវាឲ្យពុះម្ដងទៀតឬក៏ជិតពុះចាកុំដាំវាឲ្យពុះយូរពេកណាពីព្រោះអីយើងមិនចង់ឲ្យវាបែកខ្ទិះយើងទេតែបែកខ្ទិះទៅវាអត់សូវឆ្ងាញ់ហើយវាអត់ឈ្ងុយទៀត Bring it to boil and turn off the stove right away because we do not want the coconut milk to boil too long then it doesn't taste good and then it will separate the agar powder and the coconut milk and we do not want that I have these silicone molds and if you are interested, I will place a link in the description box. If you want to order it, you can. ចាខ្ញុំបានមានពុំនេះហើយបើសិនជាបងប្អូនណាចង់ទិញអីខ្ញុំដាក់ link នៅក្នុង description box ខាងក្រោមបងប្អូនអាហ្នឹងហើយបើសិនជាបងប្អូនចង់ទិញអីបងប្អូនអាចចុចទៅហើយអាចទៅទិញបាន Pour some agar into the bowl ចាដូច្នេះយើងដាក់សារាយយើងខ្លះចូលទៅក្នុងចានAdd the color ហើយយើងដាក់ពណ៌អីដែលយើងចង់បានដែលយើងស្រឡាញ់នោះ and mix it until well combined ហើយយើងលាយវាឲ្យសព្វ Place a little bit into each mold because I'm going to make it like a fun color different color ចាយើងដាក់បន្តិចហ្នឹងចង់បលិចពណ៌ណាដែលចង់ដាក់នោះស្រេចតែយើងប៉ុន្តែខ្ញុំចង់ដាក់ពី3ពណ៌ក្នុងមួយពុំដូច្នេះខ្ញុំដាក់បន្តិចដើម្បីឲ្យវាឃើញចេញពី3ពណ៌ចាដូច្នេះយើងធ្វើរបៀបហ្នឹង So I want 2 or 3 color in one mold so I will place it like so
If you see any bubble, please take it out because you don't want the bubble. Yeah, so you just want to take all the bubble out. So make sure to pop it out or take it out completely. ចាដូច្នេះពេលដែលយើងឃើញសារាយយើងហ្នឹងមានពពុះអីនៅសល់ហើយយើងត្រូវដួសវាចេញឬក៏យើងធ្វើវាឲ្យបែក After you finish filling up the mold, set it aside for an hour or so because agar do not need to put in the fridge to chill in order to set. So you can leave it on the counter and an hour later it will set. But after you unmold it, put it in the fridge for at least 2 hours or overnight. It will taste a lot better. ចានៅពេលដែលយើងចាក់ពុម្ពយើងពេញអស់ហើយនោះយើងទុកវានៅខាងលើតុក៏បានដែរពីព្រោះអី វាមិនត្រូវការដាក់ក្នុងទូទឹកកកទេដើម្បីឲ្យរឹងនៅសារាយយើងប៉ុន្តែដល់ពេលយើងយកចេញយើងអាចដាក់ក្នុងទូទឹកកកឲ្យបាន2ម៉ោងឬ1យប់ទៅហើយបើញ៉ាំទៅឆ្ងាញ់ជាងដែលអត់ដាក់ទូទឹកកក It's pretty easy to unmold it. These molds are very easy to unmold. ចាដូច្នេះឃើញទេបងប្អូនស្រួលយកចេញមែនតើចាពុម្ពនេះស្រួលយកចេញមែនតើគ្រាន់តែយើងបកវាបន្តិចៗហើយយើងច្បាច់ហើយយើងអាចយកវាចេញបាន Like that, bong poon are art. Isn't it pretty? It's really fun to make with your kids and your grandkids. And this is a gluten-free and dairy-free, and it's fun to make to give it as a gift for your vegan and vegetarian friends. So it's really fun and very fast to make. It's so easy. It's not that hard. It's really easy to make. ចាបងប្អូនស្អាតទេ ខ្ញុំមើលទៅដូចជាស្អាតមែនតើហើយមើលទៅ so cute ហើយអត់ចង់ហ៊ានញ៉ាំទៀតដល់ឃើញស្អាតពេកអញ្ចឹង ចាបងប្អូនរូបមន្តធ្វើនេះឆ្ងាញ់មែនតើបងប្អូនអាចធ្វើលក់បានណាបងប្អូនព្រោះអីបើសិនជាបងប្អូននៅស្រុកខ្មែរចង់ធ្វើលក់រូបមន្តនេះគឺឆ្ងាញ់មែនតើសារាយអត់រឹងទេសារាយទន់ល្មមហើយឆ្ងាញ់ហើយខ្ទិះដូងក៏ឈ្ងុយហើយទៅស្ករក៏ផ្អែមល្មមគឺឆ្ងាញ់ជាប់មាត់ហ្មងពេលដែលញ៉ាំទៅបងប្អូន ដូច្នេះបើបងប្អូនចង់ធ្វើលក់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើលក់ពីព្រោះអត់ពិបាកសោះស្រួលមែនតើហើយបើមានពុម្ពទៀតរឹតតែស្រួលឬក៏បងប្អូនធ្វើសារាយកាត់លក់ក៏បានដែរចាធ្វើរូបមន្តនឹងឆ្ងាញ់មែនតើ Alright, our coconut jelly is done now. Isn't it look pretty? What a display! Can you imagine going to a party or going to a potluck and you're bringing this? It will be a crowd pleaser. ចាបងប្អូនឃើញទេស្អាតអត់មើលទៅស្អាតមែនតើមែនទេហ្នឹងហើយពេលដែលយើងទៅជប់លៀងទៅអីបើសិនជាយើងចេះធ្វើហើយយើងធ្វើយកទៅប្រហែលជាម្នាក់អមែនតើ So I encourage you guys to make it. It's so easy to make. This is like the easiest thing I ever made. ចាបងប្អូនស្រួលធ្វើទេដូច្នេះបើសិនជាមានពុម្ពអត់ពិបាកធ្វើទេសារាយស្រួលមែនតើបើយើងមានរូបមន្តនេះទៀតរឹតតែឆ្ងាញ់ទៀតរឹតតែល្អចាបើសិនជាយើងចូលរោងការរោងអី
ហើយនឹងមានកន្លែងជប់លៀងអីហើយបើសិនជាមានចាហួយមានផ្កាមានម៉ូតអីអញ្ចឹងទៀតប្រហែលជាម្នាក់ហើយស្រឡាញ់ថតរូបមែនតើហើយមើលទៅ Alright guys, if you try it, let me know. ចាបងប្អូនបើសិនជាបានលោមើលហើយចាំប្រាប់ខ្ញុំផងណា Yeah, wow, look at these pretty little things here. Oh, it's so soft, huh? And easy to cut into here. How's it taste? It just melts in your mouth. Delicious. So good, huh? Wow. You like Too pretty to eat. Good job. Thank you, love, for tasting. Thank you everyone for watching. Have a blessed day. ជំរាបលា សុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ This nice little. Bye bye. Wow, the color's beautiful. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.